បាទសូមអនុញ្ញាតនឹងគោរពបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានមាតាមឡាញសង្គម YouTube ទាំងគ្នាបាទកាលពេលណាខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយមកជម្រាបជូនដែលមានចំណងជើងថាមិនគួរសោះដោយសារតែឫដងគ្នាតកង់ឡានដែលបុកគ្រឿងស្ទៀវឈរកណ្ដាលផ្លូវត្រូវចាប់ខ្លួន ថ្ងៃពេលនេះកូនតួយរបស់តកង់ឡានត្រូវឈៀតឆ្ងាយពីឪពុកឯប្រពន្ធទៀតសោតកំពុងតែបាទមុំជុលទស្សនាតាមណាននៅអត្ថបទព័ត៌មានមកសូមមកប្រិមិត្តកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបប៉ដੰងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅក្នុងទឹកដីនៃក្រុងកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដែលមើលទៅគួរឲ្យស្ដែងណាស់ បងកោឡើងដោយរត់យន្តបែនដឹកដីខ្សាច់មួយគ្រឿងបានបើកគៀាយុវជនមួយក្រុមដែលកំពុងឈរលឺផ្លូវក្រលកស៊ូទាំងកំរោលបានដាល់ឲ្យយុវជនម្នាក់បានស្លាប់ក្នុងហេកានេះផងដែរបើតាមវីដេអូឃ្លីបដែលត្រូវបានគេបង្ហោះចែកចាយពេញបណ្ដាញសង្គម Facebook បានបញ្ជាក់ថានៅមុនពេលកើតហេតុ រថយន្តដុកខ្សែបានបើកទៅលើផ្លូវក្រាលកៅស៊ូបន្ទាប់មកឃើញក្រុមយុវជនឈរនៅលើផ្លូវអ្នកបើកបររថយន្តបានស៊ីផ្លែយ៉ាងខ្លាំងដើម្បីសុំផ្លូវភ្លាមភ្លាមនៅយុវជនទាំងអស់ដែលឈរនៅលើផ្លូវក៏បានចុះពីលើផ្លូវយ៉ាងលឿនតែនៅសល់យុវជនម្នាក់ចុះមិនទាន់ក៏ត្រូវបានរថយន្តគេបោកទៅលើផ្លូវ ខណលបណ្ដាលឲ្យស្លាប់ជួបករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះអធិការនគរបាលស្រុកកំពង់តរឡាយបានប្រាប់អង្គភាពផ្សព្វផ្សាយព័ត៌មាននៅព្រឹកថ្ងៃទី4ខែតុល្លាឆ្នាំ2020នេះថាករណីនេះបានកើតឡើងនៅក្នុងភូមិពានីឃុំពានីស្រុកកំពង់តរឡាយតាំងពីថ្ងៃទី26ខែកញ្ញាឆ្នាំ2020មកម្ល៉េះ ទើបត្រូវបានគេយកមកប្រកាសតាមបណ្ដាញសង្គមនេះទេដោយឡែកករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែរនៅពេលដែលការហេតុព្រៀមពុំមានភិកេណារបានរេការទៅសម្បត្តិកិច្ចនោះឡើយហើយមកតាមប្រពរបរមានការពិមុននេះបន្តិចបាននឹងដឹងថាតកងឡានដែលបានបើកឡើងដักដីបុកជួបជនម្នាក់ដែលឈរនៅលើផ្លូវនោះ ពេលនេះត្រូវបានសម្បត្តិការធ្វើការគាត់ខ្លួនបានហើយស្រាប់ពេលដែលសម្បត្តិការកំពុងតែរៀបចំវិធានការតាមការនីតិវិធីច្បាប់អ្នកបើកបររົດយន្តដឹកដីឈ្មោះវើកប៉ានីភេទប្រុសអាយុ29ឆ្នាំនៅភូមិស្ទឹងឃុំពៀននេះស្រុកកំពង់តាឡាចខេត្តកំពង់ឆ្នាំងក្រោយពីមានការគាត់ខ្លួនត្រកង់ឡានដែលជាអ្នកបើកឡានដឹកដីខាងលើ ក៏មានក ார ណី Facebook មួយដែលតម្ដងមានស្គាល់គ្នាជាមួយនឹងតកង់ឡានបានយករូបថតរបស់ប្រពន្ធនឹងកូនតកង់ឡានខាងលើមកបង្ហោះដោយភ្ជាប់ជាមួយនឹងខ្លឹមសារថាអណិតប្រពន្ធកូនគាត់ណាស់ប្តីត្រូវជាប់ទោសប្រពន្ធក៏ចិត្តក្រំខែកំផោះគ្រប់យ៉ាងមកពីអាក្មេងពៀលមួយក្រុមនោះហើយ ត្របិឃើញការបង្ខោះសារបែបនេះយុបជនតែត្រូវបានធ្វើការខមិនបងហាញពីការអណិតអាសូរជាពន់ពេកជាពិសេសអណិតដល់ប្រពន្ធនិងកូនដែលត្រូវខាត់ក្លៀតឆ្ងាយពីឪពុកដោយសារតែក្រុមក្មេង piel មួយក្រុមដែលมันដឹងខ្ចាល់អីមកឈរកណ្ដាលផ្លូវបែបនេះផងដែរបាយលានេះបាព្រលិចលឺបាអឺបា រឿងរ៉ាវបាទបរិយោជន៍ដែលជាអ្នកបាល់បាទរដ្ឋយន្តដឹកសាច់ឥឡូវនេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបាទបាទបានអាយអែប្រពន្ធបាទជិតគ្រប់ខែបាទមានកូនមួយទូចផងដែរណែគូឲ្យអាណិតមែនតើបាទដោយសារតែក្មេងពៀលមួយក្រុមនេះដែលបង្កបញ្ហាបាទឈោនៅកណ្ដាលផ្លូវ បាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា